បាទជំរាបសួរបងប្អូននិងប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំសាជាថ្មីនៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាក់ទងជាមួយនឹងមេរៀន Adobe Photoshop ពីរបៀបបង្កើតនៅរូបថត 3x4 និង 4x6 អញ្ចឹងដើម្បីបង្កើតរូបថត 3x4 និង 4x6 បានបងប្អូនចូលទៅខាងលើគឺពាក្យ File ដើម្បីបង្កើតនៅ background នៅកន្លែងនេះយើងដាក់ជាឈ្មោះរបស់រូបថតបាទបងប្អូនឲ្យដាក់រូបថត 3x4 អញ្ចឹងទៅបាទ 3x4 4x6 អីចឹងណាបាទតាមឈ្មោះរូបថតរបស់បងប្អូនបាទនេះខ្ញុំចាក់ដាក់សិនទៅបន្ទាប់នៅខាងក្រោមនេះបងប្អូនអាចដាក់ទំហំ15ទៅ10បាទ10និង15សង់ទីម៉ែត្របាទ10x 15សង់ទីម៉ែត្រឥឡូវខ្ញុំដាក់15បាទកន្លែងហ្នឹងហើយຂະຫນាតរបស់វាយើងយកជាសង់ទីម៉ែត្រហើយចំណែកកន្លែងគឺយក10បាទ10ຂະຫນាតរបស់វាក៏ជាសង់ទីម៉ែត្រដែរកន្លែង resolution នេះបើសិនជាវាខុសពី300បងប្អូនដាក់300មកកន្លែងនេះបើសិនជាវានៅកន្លែង pixel and centimeter បងប្អូនយក pixel and inch កន្លែងហ្នឹងណាហើយក្រោយមកទៀតបងប្អូនចុចពាក្យ OK ទៅអញ្ចឹងកន្លែងនេះគឺយើងបានបង្កើតនៅ background ហើយអញ្ចឹងបងប្អូនចូលទៅពាក្យ file ចុច open ដើម្បីយើងរើសយករូបថតណាមួយដែលបងប្អូនចង់បង្កើតជារូបថត 3x4 បាទអញ្ចឹងយើងចុចបើកមកបន្តមកទៀតបងប្អូនចុចទៅលើពាក្យ crop បាទ crop កន្លែងហ្នឹងហើយនៅកន្លែងនេះបងប្អូនចុចលើពាក្យ size and resolution អូខេអញ្ចឹងខាងលើគឺបងប្អូនវាយពាក្យលេខ3បាទ3សង់ទីម៉ែត្រຂະຫນាតជាសង់ទីម៉ែត្រខាងក្រោមបងប្អូនវាយពាក្យ4បាទជា4សង់ទីម៉ែត្រហើយចំណែក resolution យើងយក300ហើយកន្លែងនេះក៏យើងយកដូច background ដែរបងប្អូនយក pixel and inch នឹងមកហើយចុច OK បាទក្រោយពីបងប្អូនចុចពាក្យ OK ហើយបងប្អូនចុច apply នៅកន្លែងនេះបាទចុច tick កន្លែងហ្នឹងមួយមកអូខេបន្តមកទៀតបងប្អូនចុចកន្លែងនេះបាទក្រោយមកយើងអាចទាញវាចុះមកក្រោមបែបហ្នឹងមកបន្តមកទៀតចាប់ទាញរូបថតហ្នឹងយកដាក់នៅកន្លែងនេះអូខេយើងខ្វាយអានេះចេញមកវិញមកអញ្ចឹងក្រោយបងប្អូនចាប់ទាញហើយបងប្អូនប្រើ Control Alt បាទដើម្បីទាញរូបថតហ្នឹងបាទចុច Control Alt តែយើងអាច copy រូបថតហ្នឹងចេញបានណាបន្តមកទៀតបងប្អូនប្រើ Control Alt ទៀតបាទទាញវាមួយចឹងមកបាទ Control Alt ទៀតមកអូខេអញ្ចឹងក្រោយពីបងប្អូនចុច Control Alt ហើយបងប្អូនចុច C ហើយ C ហើយចុច Layer ខាងក្រោមនេះបាទអញ្ចឹងវានឹង select បាទ Layer ទាំង4នឹងចេញមកបងប្អូនចុច Control Alt ទាញវាមកបាទយើងដាក់ឲ្យស្មើចឹងមកណាអូខេនេះហើយរូបថត 3x4 និង 4x6 ដែលយើងបានបង្កើតបានអញ្ចឹងពីនេះខ្ញុំបានបង្កើតនៅរូបថត 3x4 រួចរាល់ហើយឥឡូវយើងត្រឡប់ទៅបង្កើតនៅរូបថត 4x6 វិញបាទខ្ញុំលុបចោលបន្តមកទៀតខ្ញុំ background វាយើងធ្វើដដែលទៅហើយយើងចូលទៅពាក្យ file ចូលពាក្យ open បន្តចូលទៅកាន់រូបភាពណាមួយដែលបងប្អូនចង់បង្កើតទៅជារូបថត 4x6 អញ្ចឹងចុច open មកអញ្ចឹងរូបថតនេះអត់សូវច្បាស់ទេដោយសាររូបថតរបស់គាត់ថតអត់ច្បាស់អញ្ចឹងណាអូខេអញ្ចឹងយើងយកពាក្យ crop បន្តមកទៀតបងប្អូនចុចកន្លែងហ្នឹងដើម្បីយកពាក្យ size and resolution ក្រោយមកបងប្អូនកន្លែងនេះគឺបងប្អូនយកពាក្យ 3/4 បាទ 3/4 បាទកន្លែងហ្នឹងយើងយក 3/4 ណាបងប្អូនទាំងអស់គ្នាបាទ3អូខេយើងប្រើចុច4កន្លែងនេះគឺយើងយក 4.5 បាទហើយចំណែកខាងក្រោមគឺយកដដែលគឺ300 resolution យក300ហើយកន្លែងនេះគឺ pixel and inch គឺយើងយកដដែលមកវានៅសង់ទីម៉ែត្របងប្អូនដូមដាក់ຂະຫນាតទាំងអស់នេះគឺសង់ទីម៉ែត្របាទអញ្ចឹងយើងចុច OK បន្ទាប់បងប្អូនចុច apply នៅខាងលើអូខេហើយក្រោយមកយើងចុចកន្លែងមួយមកអូខេយើងទាញវាមកបាទឃើញនេះគឺរូបថត3x4 សំទុក 4x6 អញ្ចឹងយើងចុច Control Alt ដើម្បីយើងទាញវាបាទ Control Alt ទៀតបាទ Control Alt ទៀតអូខេបន្តមកទៀតបងប្អូនចុច Shift ហើយចុច Select Layer នៅខាងក្រោមអញ្ចឹងវានៅខាងលើយើងចុច Select ខាងក្រោមមកដើម្បី Select Layer ទាំង4ហ្នឹងបងប្អូនចុច Control Alt ហើយចាប់ទាញវាចុះមកក្រោមមកបាទអូអត់ស្មើទេអាចទាញវាស្មើអញ្ចឹងណាអូខេប៉ុណ្ណឹងជាការស្រេចនេះគឺរូបថត 4x6 អញ្ចឹងនៅពេលដែលបងប្អូនអាច save វាទៅជា file
JPEG ឬក៏ជា file PDF បាទយើងចុច save as នៅកន្លែងហ្នឹងមកហើយបងប្អូនចូលទៅកន្លែងនេះយើងនេះបាទជា file JPEG មានតែជា file របស់រូបភាពបាទ file photo ហើយចំណែកនៅខាងក្រោមនេះគឺ Photoshop PDF អញ្ចឹង save វាជា file PDF បងប្អូនដឹងហើយអញ្ចឹងយើងចុចឥឡូវឧទាហរណ៍ថាខ្ញុំចង់បានជា file PDF ខ្ញុំចុចកន្លែងហ្នឹងមកចុច save ទៅតែជាទូទៅពីច្រើនយើង save ទៅជា file JPEG ជា file photo ណាបងប្អូនប្រិយមិត្តទាំងអស់គ្នាអញ្ចឹងឥឡូវយើងបាទ save ជា PDF អូខេបាទវាអត់ទាន់ចេញឲ្យទេបាទនេះជា file PDF បាទនេះចេញហើយអាច save រូបភាពនឹងបានអូខេអ្នកគ្នានេះបាទអញ្ចឹងខ្ញុំអរគុណសម្រាប់ការទស្សនាពីរបៀបនៃការបង្កើតនៅរូបថតមេរៀនរបស់ Adobe Photoshop ហើយសង្ឃឹមថាយើងជួបគ្នាលើកក្រោយទៀតជាមួយនឹងមេរៀនថ្មីៗបាទអរគុណសម្រាប់ការទស្សនាវីដេអូកុំភ្លេចជួយចុចប៊ូតុន Subscribe Like ឬក៏ Comment ឬក៏ចង់ឲ្យខ្ញុំធ្វើពីអីអាច Comment នៅខាងក្រោមវីដេអូបានបាទអរគុណជំរាបលាទាំងអស់គ្នាបាយបាយ